វល់ហើយអាតាគៀតកំ្លោកអីចឹងវា SK អស់
ដឹងទេបងអានេះបាយគេទុកចោលហ្នឹងហើយមែនតើគេមិនហ្នឹងហើយទុកឲ្យគេក្រៀមចេះដូចនេះបើគេយកឡានដាក់គេកៅដាក់ឡានហើយយកបាបោះចោលហ្នឹងហើយអាចដែរនោះពោះទៀតហ្នឹងត្រៃនោះត្រៃតែទូប៉ុណ្ណានេះនោះត្រៃហ្នឹងតែទូខ្វះណៃប៉ណ្ណឹងនេះណានេះនោះនៅលើស្គីត្រៃក្នុងក្រោដែរមុខវារត់ទៅចាប់ឆ្លានទៅយកខអស់មួយចាប់ឆ្លានយកខនោះនោះបែរអាយតទៅចាប់ខាងឯងទៅនឹងគូប្រេងប៉ុណ្ណាគូប្រេងតគូប្រេងទីជូនលាយនៅក្នុងហ្នឹងណាទៅណាទៅនេះស្អីគេកដោចុយយ៉ាចាំមើលដល់ទីចាប់ណាគាត់ឡាយទៅហើយគាត់មិនអោមកគាត់ប្រៃអំប៉ុនចៃចាប់ពស់ខ្លាន់យកខមកយអត់យល់ទេណាតាមរាប់ចាក់ឡានហ្នឹងព្រោះឃើញក្នុងហ្នឹងហ្នឹងទៅបងទៅអ
ាបានចោលហើយទូទូយកយកអីហើយគាត់ស្មារតីណានេះគ្រប់មកជួយអានេះចាយគ្រប់ហើយគាត់ព្រឹសទីណាព្រឹសថ្ងៃមុនឯងឃើញច្រាំកណ្ដុំកុសលអាពុទ្ធជួយនឹងព្រៀតមកស្ដាប់កំពុងសាវរកំពុងសប៊ូរាប់អោតទឹកឡានបានញ៉ាំវាញ៉ាំទៅតែអាឡៅរ៉ាប្រប៊ូត្រីនឹងមានលក់ទៀតទៀតទៀតនេះទៅញ៉ាំកំអោបោអាយប៉ាណាទៀតនេះគឺអាចទៅមកកំប្រងដបខំទៅណាអាបងនឹងណាណាយកណាកងនេះគាត់ជំនាញមកគាត់នៅខាងកៅបាទហ្នឹងហើយកើតកើតអីវិលទៅវិលមកនៅតែនេះហ្នឹងតែនេះគាត់បោឲ្យញយកអានេះអាអានដែតដែតហ្នឹងកាប់យកកាប់យកហ្មងវិលចុះវិលឡើងវិលចុះវិលឡើងកៅយកបណ្ដោយអូនមកទៅចាអើយវាយកខអូធំអូអាមិញធំនេះនឹងទីដាក់មកកតុយឡើងទៅហើយចិត្ត10គីឡូទេនេះបាទហើយតែរុំបានងាប់ទៅទៅនោះអូនឹងតែវាខំវាតែរុំដែរងាប់ហ្នឹងគេមិនហ៊ានលេងទេលែងវិញដែរនោះវិញតែទៅចុយអីចេះទៅកណ្ដោត្រង់ចុយមកតាមមកមកកណ្ដោណាអីតែឲ្យមានខ្លាអត់ទៅដាក់ទឹកណោះបើខ្លាឲ្យអានោះចាំតែកាប់ចឹងឯងមួយ3ម៉ាល់ហ្នឹងគាត់មានចាក់ដៃមានកូនមានអីដល់ឯងដល់ឯងអូនគាត់ខំឆ្កេះតម្លាក់ចូលបន្លាយហើយសួរថាវាទៅណាវាមកវិញដែរនេះទៅណាទៀតបើវាឡើងវាអីខ្ញុំហើយដល់ឯងទៅឯនោះឯងប្រាប់បាច់ទៅឯងទៅបាត់រលីងហើយអ្ហ៎ពួកប្រៃមានអ
ឯណាមគាត់ណាមគឺចិត្តថាបាក់ឡានអត់ទុយអីវាប្រេងថាគេទៅញ៉ាំតាមឡាក់អត់ទៅញ៉ាំនំស្អីនេះវាបងប្រហែលណា
នេះមកដៃវាចូល5 10ម៉ែត្រហ្នឹងជម្រៅជម្រៅទឹកនេះ3 4ម៉ែត្រហ្នឹងអីជ្រៅមកអូវល់ខ្លួនហ៎វល់ខ្លួននឹងទឹកអីយ៉ាតាគៀតកំ្លោកអីចឹងវាអេសកាអសឯនេះមកដៃទៀតអត់ព្រមកៅឡើងលើហើយមកអាចខ្លួនប្រានហើយអើយវិញចឹងតើមើលទឹកហូវ៉ឡែងស្ទែ